ជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel នេះចាថ្ងៃនេះខ្ញុំមានវីដេអូ tutorial បង្ហាញមួយដល់លោកអ្នកអំពីការធ្វើ ident intro តាម style បែបនេះដែលនៅក្នុងការបង្ហាញធ្វើ letter ident នេះយើងនឹងចែកចេញជា5ផ្នែកដែលផ្នែកទី1ខ្ញុំនឹងប្រាប់លោកអ្នកអំពី model ដែលពីនៃការដែលខ្ញុំ set up តួអក្សរហ្នឹងហើយនឹងបង្កើត object នៅក្នុងកម្មវិធី Cinema 4D ហ្នឹងទី2យើងនឹងនិយាយអំពី motion របស់ object ដោយប្រើប្រាស់ជាមួយនឹង More Graph ហើយនឹង animation របស់កាមេរ៉ាផងដែរហើយទី3យើងនឹងនិយាយអំពី lighting ការ set up lighting តើខ្ញុំ set up lighting តាម style បែបណាហើយនឹងតើខ្ញុំបង្កើត material តាម style បែបណាផងដែរចាហើយទី4យើងនឹងនិយាយអំពី rendering តើខ្ញុំប្រើ setting rendering តាម style បែបណាតាមបើកយកអ្វីខ្លះហើយនឹងហើយទី5នោះបន្ទាប់ពី render ហើយគឺច្បាស់ណាស់គឺយើងយកវាទៅ compose នៅក្នុងកម្មវិធី After Effects ដូច្នេះខ្ញុំនឹងបង្ហាញលោកអ្នកអំពី compositing នៅក្នុងកម្មវិធី After Effects ផងដែរចាអរគុណច្រើនសង្ឃឹមថាវីដេអូ tutorial ទាំង5នេះនឹងជាប្រយោជន៍ទៅដល់លោកអ្នកហើយនឹងបានរៀននៅអ្វីដែលថ្មីបើសិនជាមិនទាន់បាន subscribe ទេសូមជួយ subscribe ផងអរគុណដូចនេះនៅក្នុងកម្មវិធី Cinema 4D យើងជាដំបូងខ្ញុំកំណត់នៅទំហំរបស់វីដេអូឲ្យហើយសិនខ្ញុំប្រើប្រាស់ជាមួយនឹង HD TV 1080x25 frame rate 25អញ្ចឹងយើងបន្ទាប់ហើយយើងកំណត់ frame rate កន្លែងនេះ FPS ហ្នឹងហើយយើងយក25ចាបន្ទាប់មកយើងបង្កើតងាយជាមួយនឹង Cube ចូលទៅក្នុង Cube ហើយយក Cubeតមកទៀតយើងចុចនៅសញ្ញានៅត្រង់ Y នេះហើយយើងចាប់ទាញវាចុះមកក្រោមអូខេកែសាយ Y យើងយក6អូខេហើយត្រង់សាយcube នេះ object នេះត្រង់ fillet យើងបើកហើយយើងយកតែ1បានហើយអូខេអញ្ចឹងបន្តមកទៀតយើងចូលទៅក្នុង More Graph ហើយ Cloner ទាញ Cube ចូលទៅក្នុង Cloner ចាហើយនេះខ្ញុំយក count ចំនួន4អូខេហើយខ្ញុំកែY យើងឲ្យវានៅគម្លាតពីគ្នាត្រឹមអូខេ10 cm តែហ្មងទៅអូខេហើយបន្តមកទៀតត្រង់ size xy ហ្នឹងខ្ញុំឲ្យវា cloner copy ពីធំទៅតូចអញ្ចឹងខ្ញុំដាក់90អូខេអញ្ចឹងយើងនឹងបាន cloner cube បែបនេះហើយដែលយើងមិនចាំបាច់ copy cube ម្ដងមួយទេអូខេបន្ទាប់ពីបាន cloner អញ្ចឹងហើយយើង make editable វាចុចនៅ icon មួយនេះក៏បានចុចនៅអក្សរ key C ក៏បានឬក៏ right click make editable ចាអញ្ចឹងយើងនឹងបានសម្រាប់ cloner ហើយយើងបាន cube ដែលវាមួយផ្សេងគ្នាទាញវាចេញមកខាងក្រៅមកចាហើយលុបចោលបន្ទាប់មកយើងបង្កើត text អញ្ចឹងខ្ញុំចូលទៅលើ path នេះហើយខ្ញុំជ្រើសរើស text អញ្ចឹងយើងចង់ឲ្យយើងមើលទៅ text របស់យើងគឺវាខុសជាមួយនឹង cube នេះអញ្ចឹងយើងចង់ឲ្យ text ផ្ដេកអញ្ចឹងយើងចូលកន្លែង plan នេះបដូរទៅ XC ចាអញ្ចឹងបើយើងចូលទៅចុចសញ្ញានេះដើម្បីមើល 4 view ចាហើយយើងឃើញថា text របស់យើងគឺផ្ដេកទៅតាម cube ហើយបន្ទាប់មកទៀតយើងកែអក្សរនៅកន្លែងនេះខ្ញុំវាយដាក់អក្សរ letter N ចុះអូខេឧទាហរណ៍ហើយចូលទៅក្នុង text change font នៅត្រង់នេះខ្ញុំយក font Romania អូខេហើយកែទីតាំងវាមកចំកណ្ដាល Q
ហើយយើង scale វាឲ្យតូចគេបន្តមកទៀតយើងឈរទៅលើ text ហ្នឹងហើយយើងទាញវាឲ្យឡើងមកពីលើ cube នេះចាបន្ទាប់ពីបានអញ្ចឹងហើយយើងឈរទៅលើ text ហើយយើងចូលទៅក្នុង extrude ហើយយើងទាញ text ចូល extrude ចាវាអត់មាន extrude ទេដោយសារតែយើង extrude ខុសអញ្ចឹងយើងឈរទៅលើ extrude ហ្នឹងកន្លែង moment ស៊ីនេះយើងដាក់0វិញហើយយើង extrude ទៅលើ y យកទៅ5បានហើយចាអូខេបន្តមកទៀតយើងចូលទៅលើ extrude នេះហើយយើងបើក fillet cap ដើម្បីឲ្យវាមានកេនមួយបានហើយចាយើងចូលទៅក្នុង extrude នេះឥឡូវយើងដាក់ឈ្មោះវាថា main letter ហើយយើងយក text នេះ control ឬក៏ command copy text ឡើងទៅលើបន្តមកទៀតយើងចូលទៅក្នុង pen tool គូសវាកាត់បែបនេះជួ model វិញហើយយើងចូលទៅក្នុង spline mask ទាញ text ចូលហើយទាញ spline របស់យើងចូលពីក្រោម text ជាលក្ខណៈបែបនេះហើយនៅក្នុង spline mask យើងកែ mode ទៅ n និងកែ axis ទៅ x z along y អញ្ចឹងបន្តមកទៀតយើងទាញវាឡើងមកខាងលើអូខេអញ្ចឹងយើងនឹងបានផាតមួយដែលវា merge ពី text និង spline បន្តមកទៀតយើង merge text និង spline ហ្នឹងឲ្យទៅជាខ្សែផាតមួយយើងអាច right click ហើយ current state to object អញ្ចឹងយើងនឹងបានផាតមួយដែលមានរាងបែបនេះហើយ spline mask នេះយើងអាចលុបចោលបានដោយសារតែយើងមិនប្រើប្រាស់ទៀតទេចាអញ្ចឹងយើងបានផាតនឹងមួយហើយយើងចូលទៅក្នុង extrude ហើយទាញផាតរបស់យើងទាញ spline របស់យើងចូលទៅក្នុង extrude ចាហើយយើង extrude វានៅត្រង់យកទៅ2បានហើយទេy 2ហើយបើក fillet cap អូខេបន្ទាប់មកទៀតយើងធ្វើ border អក្សរគៀនអញ្ចឹងយើងយកនៅ text មួយនេះទៅដែរ copy វាចេញចាហើយចូលទៅក្នុង sweep ទាញ text ចូល sweep ហើយយក rectangle មួយដាក់ពីលើ text ហើយយើងយកតែ2អញ្ចឹងនេះគឺជាកម្ពស់របស់ sweep យើងដែលមានអក្សរលក្ខណៈជា border បែបនេះចា check rounding អញ្ចឹង sweep គឺវាមានលក្ខណៈជា border បែបនេះចាលក្ខណៈ border បែបនេះអញ្ចឹងយើងអាចទាញវាដាក់នៅចំកណ្ដាល text អូខេហើយកែកម្ពស់ sweep ហើយ width យើងអាចដាក់ធំតិចទៅ5K 5 ក្នុង rectangle width និង height ដាក់5 ស្មើទៅចាបន្តមកទៀតយើងនឹងបាន scene យើងបែបនេះអញ្ចឹងខ្ញុំចង់ធ្វើ border គៀន extrude
ទី1ទី2ចាអញ្ចឹងយើងតម្រៀបនេះហើយយើងមើលទៅលើបើយើងមើលទៅលើ cube 0នេះគឺជា cube ដែលធំជាងគេមាន size 200អញ្ចឹងយើងចង់ឲ្យវានៅពីក្រោមប៉ុន្តែបើយើងមើលទៅលើអវាគឺវាមានអ00អញ្ចឹងបានន័យថាបើសិនជាយើងឥឡូវចេះខ្ញុំទាញទាំងអស់នឹងចូលទៅក្នុងfracture មួយដើម្បីបញ្យល់អ្នកទាំងគ្នាហើយបើយើងដាក់ឧទាហរណ៍យើងដាក់ graph pulse apart អូខេហើយចឹងយើងនឹងឃើញថាបើយើងកំណត់ទៅលើ strain នេះយើងនឹងឃើញថា graph របស់object របស់យើងគឺវាមានការអត់ស្មើទីតាំងល្អខ្ញុំចង់ឲ្យវាលក្ខណៈ graph ធ្លាក់ពីលើចុះមកក្រោមទៅតាមលំដាប់លំដោយនៃ object ហ្នឹងអញ្ចឹងអានេះវាមើលទៅរញ៉េរញ៉ៃគឺដោយសារតែរបស់ object ទាំងអស់ហ្នឹងគឺវាអត់ស្មើគ្នាអញ្ចឹងបើយើងចុចទៅលើមួយមើល sweep របស់វានៅត្រង់នេះ extrude ទៅនៅត្រង់នេះ main letter ទៅនៅផ្សេងអញ្ចឹងវាធ្វើឲ្យ scene របស់យើងហ្នឹងគឺវាអត់ទៅតាមលំដាប់លំដោយស្មើគ្នាទេអញ្ចឹងយើងត្រូវការកែរបស់វាឲ្យស្មើគ្នាអញ្ចឹងយើងត្រូវចុចទៅលើសញ្ញានេះអញ្ចឹងជាដំបូងខ្ញុំដាក់វា00ស្មើទាំងអស់សិន0 ចាហើយ extrude 0ហើយ main letter 0ហើយ cube ក៏0អូខេអញ្ចឹងបន្ទាប់ពីបាន00ហើយអញ្ចឹងយើងត្រូវដឹងឥឡូវឧទាហរណ៍ថាបើសិនជាខ្ញុំដាក់ cube 1នេះ0ដែរ cube 2 0ដែរនិង cube 3 0ដែរអញ្ចឹងបើសិនជាយើងមក animate graph នេះអញ្ចឹងមកដល់កន្លែង0នេះវាមកកន្លែងទីតាំងដើមប៉ុន្តែវានឹងចូលទៅកន្លែង cube នេះវាអត់មើលទៅមានលក្ខណៈជាកាំចនាទេដោយសារតែវាមានរបស់វាគឺស្មើគ្នាអញ្ចឹងយើងត្រូវដឹងថាយើងត្រូវដឹងពីរបស់ cube នេះតើ cube មួយណាដែលនៅតែធំជាងគេអញ្ចឹង cube 0គឺធំជាងគេអញ្ចឹងយើងទាញវាមកខាងក្រោមសុំទោស cube 3 140 cube 4 cube 2 160 cube 1 180អញ្ចឹង cube 0 1 2និង3អញ្ចឹងតមកទៀតយើងត្រូវកំណត់ពីព្រោះយើងចង់ឲ្យ pulse apart នេះយើងចង់ឲ្យcube របស់យើងគឺវាឲ្យនៅស្មើជាលក្ខណៈកម្មចណ្ដាលនេះអញ្ចឹងយើងត្រូវកំណត់របស់យើងនេះឲ្យវាខុសគ្នាវិញy ទៅតាមទំហំអញ្ចឹង cube 0នេះគឺត្រូវឲ្យនៅក្រោមគេអញ្ចឹងយើងអាចដាក់ថាដក30អូខេហើយ cube 1ខ្ញុំដាក់ដក20យើងត្រូវ tick សញ្ញានេះផងនេះចាហើយ cube 2ខ្ញុំដាក់ដក10ហើយ cube អូខេអញ្ចឹង cube នេះក៏ត្រូវឲ្យនៅសញ្ញាដែរអញ្ចឹងអានេះចាប់ពីដក40ចុះ cube 0ដក40 cube 1ដក30 cube 2ដក20និង cube 3ដក10អញ្ចឹងនៅពេលដែលយើង animate មក graph ទៅគឺវាមានលក្ខណៈស្មើគ្នាបែបនេះអូខេអញ្ចឹងត្រូវប្រកាសរឿងនេះត្រូវឲ្យវានៅ00 ចំពោះ object ទាំងអស់នេះហើយចំពោះ cube នេះគឺយើងត្រូវប្រកាសថាឲ្យវាមាននេះគឺខ្សែណាដែលធំជាងគេគឺវាឲ្យវាមាននៅខាងក្រោមគេអូខេអញ្ចឹងយើងលុប pulse apart នឹងចេញសិនទៅអញ្ចឹងយើងទាញត្រឡប់មកដើមវិញ
ok chẳng nhiên tập mặt đàm bỏ dương với hay dương khi bây giờ hay khi mình thưa tam step bởi mới chẳng ở chia làm 4 trong năng cầm nọt bỏ về hào dẫn chẳng những đằng ấy mình chụp số cứ thông trình kịp rồi mà chụp 1 chụp 2 and chụp 3 chẳng những cầm nọt hào dẫn tới chụp lên sinh nhạc này hay này chúng ta phải đọc xài sắp chụp 1 đọc sản sắp chụp 2 đọc 20 chụp 3 đọc ok hay chẳng dừng đọc đi bàn hay dừng chụp năng đọc tiếp tới dừng mơ ok chẳng robot sweep dừng cửa trời đấy chẳng dừng cài về mà zone nó zone ok hay đọc trên chẳng là để dừng đầm rịp robot bia oi smart này chẳng hỏi tới để dừng animate tới cứ hot mình bánh hà chả chẳng trong cho bằng cả đặc tròn chụp thu nít trong bằng cả border via pillar mình tích chẳng là trong ai chắc đam nghe chỉ mùi nâng rectangle ok hai dừng dò xí làm bài vì đấy hai mình tọt một tiết dừng chuyển sang nhà scale hay dừng scale vì open chụp chuyện này tới đặc viên hơi bị lờ chụp TP ok nên chỉ chụp TP để chọn đặt trong cửa border hay ai ok tầm một tiết dừng tiền vi chu từ trong sweep hai dừng bằng cả rectangle 10 tiết tiền rectangle là chỗ ok hai dừng cài vịt vía từ tram cầm pu vía từ đọc mờ dẫn ok check rounding vô tầm mùi bàn này nhưng bàn border แบบนี้ hay dương hai chu từ rectangle này nắng hay dương cài sai vì ở tôi okต่อมาติดโจแต่ក្នុង sweep នេះចូលទៅក្នុង sweep ហ្នឹងហើយយើងត្រង់ object នេះយើងកែ start វាមកត្រឹមតែ60 and មកត្រឹម90អូខេយក start grow 60 and grow 60ហើយចូលទៅក្នុង cap នេះបើយើងមើលទៅឲ្យដិតចង់ត្រង់ border នេះវាអត់ទាន់មាន cap ទេអញ្ចឹងបើយើងបើក fillet cap ទៅចាយវាឃើញកែមគៀនហើយយើងកែយកត្រឹមតែ1នេះក៏ចឹងដែរ1បានហើយអូខេអាចត្រង់ sweep នេះយើងអាចអូមើលទៅវាខ្ពស់ជាងចន្លោះហើយទៀតចឹងយើងអាចកែហើយនេះឲ្យទៀត 3 ok
គេឬក៏5ស្មើ rounding 1 អញ្ចឹងអានេះខ្ញុំដាក់ឈ្មោះវាថា border letter កុំឲ្យច្រឡំ sweep ដូចគ្នាអានេះខ្ញុំអាចដាក់ថា border cube 2 អូខេជានេះគឺជា border letter នេះគឺជា border cube 2អញ្ចឹងនៅក្នុង border cube 2យើង control ឬក៏ comment ទាញឡើង copy មួយទៀតហើយក្នុងអាទី2នេះក្នុង border cube 2 2.1 នេះត្រង់ object យើងកែ start grow ទៅ40ហើយ end grow យើងកែទៅ10វិញអូខេអញ្ចឹងវានឹងបានបែបនេះចាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូទី2ដែលខ្ញុំនឹងបង្ហាញលោកអ្នកអំពី animation របស់ object ហើយនិង animation camera ចាអរគុណច្រើន